បាទសូមអនុញ្ញាតគោរពអញ្ជើញសម្តេចអគ្គមហាសេនាបតីជួនតាមនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេតាផ្ដងមតិសម្ដែងសម្ដាបាទកម្ពុជាសូមមកលើកលើបាទខ្ញុំប្រកាសថាខ្ញុំសូមក្រាបថ្លែងបង្គំព្រះជគុណព្រះមេគុណព្រះបរាគុណអនុគុណព្រះធិរានុធរៈគ្រប់ព្រះអង្គជាទីសក្ការៈឯកឧត្តមលោកជំទាវអស់លោកលោកស្រីបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពនិងប្រលឹកពីខ្ញុំប្រកាសថាខ្ញុំថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំរីករាយដែលបានមកចូលរួមសាជាថ្មីម្ដងទៀតជាមួយនឹងភារកិច្ចដើម្បីបើកអង្គសង្ក្រាន្តឆ្នាំ2016តាំងពីពេលទទួលទេវតានៅវេលាម៉ោង8យប់ជុំមិញនេះរហូតមកដល់ពេលនេះមានរយៈពេល12ម៉ោង15នាទីរួចមកហើយសង្ឃឹមថាព្រះនាងមណ្ឌាទេវីនឹងបីបាច់ថែរក្សាយើងទាំងអស់គ្នានៅក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទន្ទឹមនឹងទេវតាថ្មីដែលផ្លាស់វេនក្នុងមួយឆ្នាំម្ដងយើងក៏មិនភ្លេចនឹកទៅដល់ទេវតាដែលថែទាំជាអចិន្ត្រៃយ៍ចំពោះយើងនោះគឺភូមិទេវតារុក្ខទេវតាអាកាសទេវតាទេវតាថែរក្សាព្រះប្រប្រានប្រាសាទអង្គរទេវតាថែរក្សាព្រះស្វេតឆ័ត្រនឹងតាមជួយបីបាច់ថែរក្សាយើងទាំងអស់គ្នាជាបន្តទៀតដែលរួមជាមួយនឹងទេវតាឆ្នាំថ្មីហើយសង្ឃឹមថាអាកាសទេវតានៅឆ្នាំនេះនឹងកាត់បន្ថយនៅកម្ដៅមួយចំនួនដើម្បីបង្កបរិយាកាសសប្បាយរីករាយទៅដល់ប្រជាជនកម្ពុជាដែលកំពុងស្ថិតនៅក្រោមរលកកម្ដៅដ៏ក្ដៅរួមជាមួយនឹងបណ្ដាប្រទេសជិតខាងយើងផងដែរនៅក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំវកអត្តសកពុទ្ធសករាជ2560ដែលបានចូលមកដល់ជាង12ម៉ោងនេះខ្ញុំប្រកាសថាខ្ញុំក្នុងនាមរាជរដ្ឋាភិបាលក្នុងនាមខ្ញុំករណីខ្ញុំនឹងភារកិច្ចខ្ញុំប្រកាសថាខ្ញុំសូមថ្លែងពីទីនេះជូនប្រគិនពរថ្វាយពរចំពោះប្រការណាព្រះមហាក្សត្រសម្ដេចព្រះវររាជមាតាជាតិខ្មែរប្រគិនពរចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈព្រះសង្ឃគ្រប់ព្រះអង្គបងប្អូនជនរួមជាតិនៅក្នុងប្រទេសនិងក្រៅប្រទេសក៏ដូចជាកងទ័ពកម្ពុជាដែលកំពុងចូលរួមរក្សាសន្តិភាពនៅក្នុងក្របខ័ណ្ឌនៃអង្គការសហវិជាជាតិនៅប្រទេសម៉ាលីអាហ្វ្រិកកណ្ដាលស៊ូដង់ស៊ូដង់ខាងត្បូងលីបង់និងកោះស៊ីបសូមនាំមកនៅសេរីសួស្តី
និងពុទ្ធពលទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកុំ3ឆ្លៀនគេឡើយខ្ញុំបកការណាខ្ញុំក៏សូមយកឱកាសនេះអរគុណចំពោះអៃដាមអគ្គរដ្ឋទូតអគ្គរដ្ឋទូតនិងប្រិយមិត្តបរទេសទាំងអស់ដែលបានមកចូលរួមក្នុងពិធីសង្ក្រាន្តរបស់យើងនៅក្នុងឆ្នាំនេះដែលជាការបង្កបរិយាកាសកាន់តែសប្បាយរីករាយសាមគ្គីភាពនៅក្នុងក្របខ័ណ្ឌជាតិរបស់យើងនិងក្របខ័ណ្ឌអន្តរជាតិដែលជាមិត្តភក្តិរួមការងារជាមួយគ្នាក្នុងក្របខ័ណ្ឌតំបន់និងអន្តរជាតិក្នុងនាមរាជរដ្ឋាភិបាលនៃរាជាណាចក្រកម្ពុជានិងក្នុងនាមខ្លួនខ្ញុំបកការណាខ្ញុំសូមកោតសរសើរចំពោះការរៀបចំនៃសហភាពសហព័ន្ធយុវជនកម្ពុជាដោយមានការជួយជ្រោមជ្រែងពីស្ថាប័នវប្បធម៌ស្ថាប័នពាក់ព័ន្ធផ្សេងៗទៀតអាជ្ញាធរខេត្តសៀមរាបកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទពិសេសយុវជនស្ម័គ្រចិត្តដែលមកពីគ្រប់ទិសទីសិល្បករសិល្បករនីកីឡាករកីឡាករនីប្រជាជនរហូតទៅដល់ជនពិការកុមារគួរថ្លង់ក៏បានមកចូលរួមនៅទីនេះផងដែរនោះយើងអាចចាត់ទុកថាសង្គ្រាមគឺជាកម្មវិធីរបស់យើងទាំងអស់គ្នាតរៀងទៅសង្គ្រាមអាចធ្វើបាននៅគ្រប់ទីកន្លែងមិនក្រាន់តែនៅទីអង្គរនេះប៉ុណ្ណោះទេហើយខ្ញុំប្រកាសថាខ្ញុំនៅតែសង្កត់ធ្ងន់អំពីការចូលរួមប្រសិនបើមិនមានការចូលរួមនោះទេពិតជានឹងមិនអាចមានសង្គ្រាមនេះបាននោះទេដូច្នេះការចូលរួមនេះហើយដែលខ្ញុំប្រកាសថាខ្ញុំហៅថាវាជាកម្មវិធីសម្រាប់យើងទាំងអស់គ្នាចំពោះអង្គរសង្គ្រាមនេះជាមួយគ្នានោះដែរខ្ញុំប្រកាសថាខ្ញុំធំធ្វើការកត់សម្គាល់បន្ថែមទៅលើអ្វីដែលខ្ញុំប្រកាសថាខ្ញុំបាននិយាយនៅទីនេះកាលពីឆ្នាំកន្លងទៅនោះគឺជាជំនួបរវាងវប្បធម៌អរូបីនិងវប្បធម៌រូបីប៉ុន្តែឆ្នាំនេះខ្ញុំប្រកាសថាខ្ញុំចង់និយាយបញ្ជាក់អំពីជំនួបត្រីភាគីរវាងមនុស្សនិងវប្បធម៌រូបីរវាងមនុស្សនិងវប្បធម៌អរូបីនេះជាជំនួបដ៏ធំមួយដែលមនុស្សនាំមកនៅវប្បធម៌អរូបីនៅលើទឹកដីនៃវប្បធម៌រូបីចំណុចទាំងនេះយើងគួរតែនឹកទៅដល់គុណដូនតាអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីនិងដូនតារបស់យើងដែលបន្សល់ទុកនៅប្រាង្គប្រាសាទដើម្បីការរៀបចំរបស់យើងប្រសិនបើគ្មានវប្បធម៌រូបីដែលបន្សល់ទុកដោយដូនតាពីជំនាន់មុននោះយើងក៏មិនចាំបាច់និយាយពីអង្គរសង្គ្រាមនោះនៅលើទឹកដីនៃបេតិកភណ្ឌវប្បធម៌រូបីផងដែរការបង្កើតឲ្យមានអង្គរសង្គ្រាម
តាមរយៈរបាយការណ៍របស់អភិបាលខេត្តខឹមមុនសុនក៏ដូចជាប្រធានសហព័ន្ធសហភាពសហព័ន្ធយុវជនកម្ពុជាអមាញ់វិញនេះបានឲ្យឃើញអំពីតម្លៃបន្ថែមសម្រាប់ខេត្តសៀមរាបរបស់យើងចាប់តាំងពីការរៀបចំឆ្នាំទី1រហូតមកដល់ពេលនេះមានរយៈពេល4ឆ្នាំខេត្តសៀមរាបបានក្លាយទៅជាខេត្តដ៏ទាក់ទាញមួយដ៏សំខាន់នៃវិស័យទេសចរទាំងក្នុងស្រុកនិងក្រៅស្រុកហេដ្ឋារចនាសម្ព័ន្ធកាន់តែល្អប្រសើរដើម្បីទ្រទ្រង់ជាមួយនឹងមនុស្សដ៏ច្រើនដែលមកកាន់សៀមរាបរបស់យើងនេះនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះសៀមរាបបានក្លាយទៅជាតំបន់នៃការទាក់ទាញក្នុងវិស័យទេសចរណ៍សង្ឃឹមថាឆ្នាំនេះតាមរយៈជំនួបរវាងមនុស្សវប្បធម៌អរូបីនិងវប្បធម៌រូបីជាពិសេសមនុស្សបាននាំមកនៅវប្បធម៌ជាច្រើនហើយបើយោងទៅលើរបាយការណ៍គឺមានរហូតដល់12មុខឯនោះมันក្រន់តែជារបាំរបែងមួយចំនួនទៅទីក៏ប៉ុន្តែក្បាច់បុរាណខ្មែរដូចជាបុកតោជាដើមនឹងការធ្វើម្ហូបចំណីនានាដែលជាម្ហូបចំណីនំរបស់ខ្មែរនឹងបានរៀបចំនៅទីនេះហើយសង្ឃឹមថាភារយារបស់ខ្ញុំនឹងទៅធ្វើបង្អែមដើម្បីចែកជូនចំពោះអ្នកទទួលទានទាំងឡាយរាប់តែខ្ញុំគាត់ណាស់ជាមួយគ្នានេះការប្រារព្ធទិវារៀបចំនៅទិវានៅអង្គរសង្ក្រាន្តជារៀងរាល់ឆ្នាំនេះវាក៏បំរើទៅដល់ប្រធានបទនៃទិវាវប្បធម៌3មីនាដែលនោះយើងបានប្រសិទ្ធនាមថាយុវជនដើម្បីវប្បធម៌ជាតិឥឡូវនេះយើងបានប្រគល់ទួនាទីឲ្យយុវជនជាអ្នករៀបចំនៅអង្គរសង្ក្រាន្តនេះដោយមានការជួយជ្រោមជ្រែងពីស្ថាប័នថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានដែលជាការរួមផ្សំប៉ុន្តែគំនិតនៃការរៀបចំចាត់ចែងនិងការចូលរួមទាំងអស់គឺអាស្រ័យទៅលើយុវជនចំណុចនោះហើយដែលជាចំណុចយើងត្រូវលើកទឹកចិត្តនិងបន្តលើកទឹកចិត្តឲ្យយុវជនធ្វើចលនាឆ្ពោះទៅមុខដែលពួកគេគឺជាទំពាំងស្នងឫស្សីនាពេលអនាគតឥឡូវនេះយើងគួរតែសង្កេតមើលថាតើមូលហេតុអ្វីទៅដែលយើងអាចធ្វើនៅព្រឹត្តិការណ៍អង្គរសង្ក្រាន្តបាននៅទីនេះជារៀងរាល់ឆ្នាំហើយឥឡូវនេះបើយើងទទួលព័ត៌មានជាក់លាក់มันក្រន់តែប្រជាពលរដ្ឋដែលមកប្រមូលព្រំនៅក្នុងខេត្តសៀមរាបប៉ុណ្ណោះទេប៉ុន្តែទីក្រុងភ្នំពេញនិងទីក្រុងដទៃទៀតមនុស្សហាក់ដូចជាបានថមថយចុះប៉ុន្តែមនុស្សបានធ្វើដំណើរមកកាន់សៀមរាបនិងទៅកាន់តំបន់ទេសចរផ្សេងៗទៀតនោះ
យើងក៏ត្រូវរកឃើញរកនៅមូលហេតុទាំងឡាយថាហេតុអ្វីបានជាយើងរៀបចំនៅកម្មវិធីនេះនៅកន្លែងនេះបានហើយប្រជាពលរដ្ឋក៏បានធ្វើដំណើរទៅគ្រប់ទីកន្លែងដើម្បីជួបជុំក្រុមគូសានិងដំណើរកំសាន្តទៅកាន់តំបន់ទេសចរផ្សេងទៀតមានមូលហេតុ5យ៉ាងដែលចាំបាច់យកមកគិតគូរជាមួយនឹងអ្វីដែលបាននឹងកំពុងកើតនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទី1សុខសន្តិភាពមានពេញលេញនៅក្នុងផ្ទៃប្រទេសទាំងមូលដែលអនុញ្ញាតឲ្យប្រជាជនកម្ពុជាធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយដោយគ្មានការភ័យខ្លាចនៅមុនឆ្នាំ1998ប្រទេសកម្ពុជាយើងបានខណ្ឌជារបងខណ្ឌចែកជាតំបន់គ្រប់គ្រងខុសៗគ្នាហើយបើនិយាយពីមុនឆ្នាំ1990ប្រទេសរបស់យើងប្រទេសមួយត្រូវបានបែងចែកជាតំបន់ត្រួតត្រា4ហើយក៏មានកងកម្លាំងប្រវត្តិ4ផងដែរដែលប្រជាពលរដ្ឋរបស់យើងត្រូវមានព្រំដែននៅក្នុងតំបន់ណាឋិតនៅក្នុងតំបន់នោះឆ្លងដែនត្រូវជួបប្រទះទៅសារក្របមីនឬក្របមិនតាន់ផ្ទុះឬត្រូវទទួលរងនៅការបាញ់ប្រហារនានាប៉ុន្តែក្រោមនយោបាយឈ្នះឈ្នះរបស់រាជរដ្ឋាភិបាលដែលខ្លួនខ្ញុំប្រកាសណាខ្ញុំបានដាក់ចេញនិងដឹកនាំអនុវត្តផ្ទាល់ធ្វើឲ្យប្រទេសកម្ពុជាយើងពីប្រទេសកម្ពុជាមួយដែលមានតំបន់ត្រួតត្រាច្រើនទៅជាប្រទេសមួយដែលមានតំបន់ត្រួតត្រាតែមួយហើយការធ្វើដំណើររបស់ប្រជាជនកម្ពុជារបស់យើងនៅពេលនេះគឺគ្មានការខ្លាចអ្វីទាំងសុខសន្តិភាពបាននាំមកសម្រាប់យើងនៅការរស់រានមានជីវិតសុខសន្តិភាពបាននាំមកឲ្យយើងបំបត្តិនៅការភ័យខ្លាចនៃសង្គ្រាមសុខសន្តិភាពបាននាំមកឲ្យយើងសម្រាប់ការអភិវឌ្ឍបង្កើនជីវភាពកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនដែលយើងទាំងអស់គ្នាចាំបាច់ត្រូវតែរក្សាឲ្យខានតបានហើយយើងមិនអត់អោនឲ្យអ្នកណាក៏ដោយដែលមានគំនិតនិងបង្កការញុះញង់បំបែកបំបាក់ធ្វើឲ្យមានចលាចលនៅក្នុងសង្គមជាតិទីតួម្នាក់ពីរនាក់ឬច្រើននាក់តែកុំឲ្យមនុស្សរាប់ម៉ឺននាក់រាប់លាននាក់ត្រូវទទួលការស្លាប់ដោយកាលចំនួនឆ្នាំ1970 1975 1975 1979និងបន្តរហូតមកដល់ឆ្នាំ1998យើងមានវប្បធម៌នៃការអត់ឱនយើងមានវប្បធម៌នៃសន្តិភាពប៉ុន្តែយើងក៏មិនលើកលែងចំពោះជនណាក៏ដោយដែលមានការប៉ុនប៉ងធ្វើឲ្យកម្ពុជាធ្លាក់ចូលទៅក្នុងអស្ថិរភាពដែលជាអតីតកាលដ៏ជូរចត់របស់កម្ពុជាសង្ឃឹមថាប្រជាជនកម្ពុជាទាំងអស់នឹងរួមជាមួយខ្ញុំដើម្បីថែរក្សានៅសុខសន្តិភាពរបស់យើងហើយបញ្ហាសន្តិភាព
និងស្ថិរភាពនេះសង្ឃឹមតាមមិត្តភ័ក្តិបរទេសនឹងមានការយោគយល់ដល់កម្ពុជាព្រោះថាអ្នកដែលវេទនាមិនមែនជាជនបរទេសនោះទេអ្នកដែលវេទនាគឺប្រជាជនកម្ពុជាដែលទាមទារនៅអ្នកមិត្តភ័ក្តិបរទេសទោះបីមានមិត្តមានមុខនៅទីនេះក្តីនិងមិនមានមុខនៅទីនេះក្តីយោគយល់ទៅដល់វិធានការទាំងឡាយដែលរាជរដ្ឋាភិបាលបានចាត់វិធានការដើម្បីទប់ស្កាត់នៅចលាចលណាមួយនៅក្នុងសង្គមកម្ពុជាកត្តាទី2ដែលធ្វើឲ្យយើងអាចរៀបចំបាននិងធ្វើឲ្យមានប្រជាជនធ្វើដំណើរទៅកាន់ទីជិតឆ្ងាយទៅជួបជុំក្រុមគូសានៅគ្រប់ទីកន្លែងក្រៅពីសន្តិភាពនៅមានហេដ្ឋារចនាសម្ព័ន្ធតបជាប់តាក់តងនឹងការធ្វើដំណើររបស់ប្រជាពលរដ្ឋនៅពេលនេះគឺខុសគ្នាឆ្ងាយណាស់មុននេះការធ្វើដំណើរពីទីក្រុងព្រំពេញមកកាន់សៀមរាបគេមិនអាចធ្វើដំណើរតាមផ្លូវគោកបានទេហើយបើសិនជាធ្វើដំណើរតាមផ្លូវគោកគេក៏ត្រូវទទួលនឹងការលំបាកយ៉ាងខ្លាំងដូច្នេះដំណើរតាមផ្លូវទឹកជាជំរើសដ៏ល្អមួយរបស់ពួកគេបន្ថែមទៅលើការដឹកជញ្ជូនផ្លូវអាកាសដែលអ្នកមានលទ្ធភាពតិចតួចមិនអាចធ្វើទៅរួចហើយពេលខ្លះក៏ត្រូវធ្វើដំណើរវៀងទៅតាមកំពង់ធំពេលខ្លះធ្វើដំណើរវៀងទៅតាមបាត់ដំបងហើយចេញមកតាមសេរីសុភ័ណ្ឌវិញប៉ុន្តែឥឡូវនេះហេដ្ឋារចនាសម្ព័ន្ធរបស់យើងបានតភ្ជាប់នៅគ្រប់ទីកន្លែងទាំងអស់នៅក្នុងក្របខ័ណ្ឌផ្ទៃប្រទេសរបស់យើងក្នុងនោះហើយគឺជាលទ្ធផលដែលផ្ដើមចេញពីសន្តិភាពនិងស្ថិរភាពរបស់យើងដែលផ្ដល់ឲ្យយើងនៅការអភិវឌ្ឍតភ្ជាប់ផ្ទៃក្នុងខ្លួនឯងបន្ថែមទៅដល់ការតភ្ជាប់ជាមួយនឹងប្រទេសជិតខាងហើយក្នុងការតភ្ជាប់ជាមួយប្រទេសជិតខាងនេះនៅក្នុងឱកាសនៃសក្តានរបស់យើងចូលឆ្នាំថ្មីរបស់យើងក៏នៅតែបន្តមានកាន់តែច្រើនទៅច្រើនទៅនៅអ្នកទេសចរដែលមកពីប្រទេសជិតខាងផងនិងអ្នកមកពីក្រៅតំបន់ប៉ុន្តែមកតាមរយៈនៃប្រទេសជិតខាងផងដែរជាមួយនឹងបណ្ដាញផ្លូវតភ្ជាប់យើងក៏នៅមានហេដ្ឋារចនាសម្ព័ន្ធទទួលក្នុងវិស័យទេសចរជាដើមប្រជាជននៅខេត្តសៀមរាបចាប់ផ្ដើមពីសន្តាគារចាស់ចាស់តែពីតែប៉ុណ្ណោះឥឡូវខេត្តសៀមរាបមានសន្តាគារជាង100សន្តាគារបន្ថែមជាមួយនោះប្រជាពលរដ្ឋនៅខេត្តសៀមរាបក៏បានទទួលផលយ៉ាងច្រើនពីការជួលបន្ទប់ផ្ទះស្នាក់នៅរបស់ខ្លួនឲ្យទៅបងប្អូនជាភ្ញៀវទេសចរមិនថាបរទេសឬជនជាតិកម្ពុជានោះទេកត្តាទី3ដែលនាំទៅដល់ការជួបជុំគ្នាបែបនេះនិងការជួបជុំគ្នានៅកន្លែងដទៃទៀតការធ្វើដំណើររបស់ប្រជាជនទៅកាន់តំបន់ឆ្ងាយឆ្ងាយដើម្បីជួបជុំក្រុមគ្រួសារឬទស្សនកិច្ចនោះគឺដោយសារការដែលប្រជាជនរបស់យើងមានមធ្យោបាយធ្វើដំណើរតាមរយៈនៃសន្តិភាពប្រជាជនមានឱកាសអភិវឌ្ឍខ្លួនដែលកាល
ពីឆ្នាំ1979សូម្បីតែកង់គ្មានកង់ជិះផងហើយឆ្នាំ1979នោះឯងសូម្បីតែស្បែកជើងក៏គ្មានពាក់ផងដែរប៉ុន្តែឥឡូវនេះប្រជាពលរដ្ឋមានមធ្យោបាយធ្វើដំណើរដោយខ្លួនឯងយ៉ាងច្រើនបង្ហាញឲ្យឃើញថាប្រាក់ចំណូលរបស់ប្រជាពលរដ្ឋរបស់យើងមានលទ្ធភាពដើម្បីទិញមធ្យោបាយធ្វើដំណើរទោះបីថាវាមិនល្អឥតខ្ចោះប៉ុន្តែវាក៏បានផ្ដល់ឱកាសសម្រាប់ប្រជាជននាំគ្នាទៅលេងក្រុមគ្រួសារទៅលេងទាំងក្រុមគ្រួសារតែម្ដងហើយសង្កេតមើលនៅតាមផ្លូវអំបញ្ញមិញនេះក៏មានគ្រួសារខ្លះបាទដាក់ទាំងកន្ទេលមុំភួយមកនៅស្នាក់នៅក្រោមដើមឈើតាមរបៀបគេហៅទេសចរពនេចរមកបែបនេះមិនមែនបានតែគេថាប្រជាពលរដ្ឋទាំងនោះគ្មានលទ្ធភាពទេក៏ប៉ុន្តែអាចថាទី1គឺខ្វះផ្ទះសំណាក់ប៉ុន្តែទី2ការចង់ដឹងថាតើរបៀបបេកតាមព្រៃបែបណាទី4ប្រជាជនយើងមានប្រាក់ចំណូលដែលអាចដើរលេងបានពិតមែនតែគាត់គ្មានមធ្យោបាយធ្វើដំណើរខ្លួនឯងក៏ប៉ុន្តែគាត់មានប្រាក់ចំណូលដែលផ្ដល់នៅឱកាសឲ្យគាត់អាចធ្វើដំណើរបានពិតមែនហើយពីទីនេះខ្ញុំនៅខ្ញុំប្រកាសណាខ្ញុំនៅតែបន្តអំពាវនាវឲ្យរថយន្តឈ្នួលទាំងឡាយទាំងរថយន្តឈ្នួលធំធំនិងតាក់ស៊ីមេត្តាកុំដំឡើងថ្លៃពិតមែនហើយមានអ្នកឡើងមានអ្នកចុះមានអ្នកឡើងមិនមានអ្នកមិនដំឡើងរឿងចុះគ្មានទេប៉ុន្តែបើទោះបីស្ដាប់ឬមិនស្ដាប់តែក្នុងកាតព្វកិច្ចក្នុងឋានៈជាអ្នកដឹកនាំព្រះរាជាណាចក្រកម្ពុជាខ្ញុំប្រកាសណាខ្ញុំនៅតែទទូចអំពាវនាវចំពោះអ្នករកស៊ីខាងដឹកជញ្ជូនមេត្តាកុំដំឡើងថ្លៃទាំងប្រជាជនមកនិងប្រជាជនត្រឡប់ទៅវិញកត្តាទី5ដែលយើងអាចធ្វើបាននោះគឺមានការរៀបចំដោយកម្លាំងយុវជនរបស់យើងនិងបណ្ដាស្ថាប័នដែលមានការពាក់ព័ន្ធគ្មានការរៀបចំណាមួយអាចធ្វើទៅបានដោយគ្មានការអ្វីព្រឹត្តិការណ៍អ្វីមួយដែលអាចធ្វើទៅបានដោយខ្វះការរៀបចំចាត់តាំងនោះទីដូច្នេះវាជាការចាំបាច់ណាស់ដើម្បីប្រមូលផ្ដុំនៅធនធានមនុស្សជាពិសេសឆ្នាំនេះចំនួនយុវជនមានការកើនឡើងយ៉ាងច្រើនក្នុងការចូលរួមនៅព្រឹត្តិការណ៍នេះដល់នាំមកនៅមនុស្សយ៉ាងច្រើនបែបនេះការចូលរួមនៅក្រោមរលកកម្ដៅដែលមិនធ្លាប់មានក្នុងប្រមាណឆ្នាំកន្លងទៅមិនថាតែនៅក្នុងប្រទេសកម្ពុជាទេប្រទេសជិតខាងរបស់យើងក៏រងនៅការវាយប្រហារអំពីអាកាសធាតុប៉ុន្តែខ្ញុំប្រកាសណាខ្ញុំជឿជាក់ថាអាកាសធាតុនេះនឹងមិនរំខានធ្ងន់ធ្ងរពេកចំពោះអ្នកដែលត្រូវដើរកំសាន្តនោះទេព្រោះថាឆ្នាំទៅក៏ត្រូវអាកាសក្តៅណាស់ដែរប៉ុន្តែឆ្នាំនេះប្រហែលជាខ្ពស់ជាងឆ្នាំទៅ2អង្សា
ក៏ប៉ុន្តែតាមអ្នកព្យាករណ៍គេមិនព្រួយបារម្ភអំពីបញ្ហាការលំបាកឬគ្រោះថ្នាក់ដោយសាររលកកម្ដៅទេបែរជាព្រួយបារម្ភខ្លាចសឹកកែងជើងនេះជារឿងកំ pl ែងមួយក៏ប៉ុន្តែគឺជារឿងគួរឲ្យចង់សើចដែលខ្ញុំបកការណាខ្ញុំបានទទួលពីឧត្តមសេនីយ៍ទាបាញ់ហើយយើងគួរស្ដាប់ទាំងអស់គ្នាសាកល្បងដើម្បីថាតើវាយ៉ាងម៉េចគេមានវីដេអូឃ្លីបមួយគេចែកគ្នាយប់មិញខ្ញុំមានទោះខ្ញុំមានរឿងចង់ប្រឹងតើមានបញ្ហាអីទៅប្រធានពេទ្យមិនឲ្យបុគ្គលិកពេទ្យទៅស្រុកកំណត់ដល់លេខចូលឆ្នាំនោះទេចូលឆ្នាំទាំងមូលហេតុអីក៏មិនឲ្យសម្រាប់ឬហើយដោយសារតែឲ្យនៅប្រចាំកាគាត់ប្រាប់ថាឆ្នាំនេះនឹងមានអ្នករបួសកាយជួងជាច្រើនអ្នកប៉ុន្តែបងផតពីកាយជួងឯកូនប្រុសរបស់ខ្ញុំវិញខ្ញុំទៅតែទិញស្បែកជើងបាតាឲ្យ12ដុល្លារមិនតន់ដល់ចូលឆ្នាំផងវាទៅរំមកយកមកវិញឆ្លុះកាយស្បែកជើងអរលិចឯពេលនេះវាទាទិញមកគូទៀតឲ្យដល់អ្នកជឿឈ្មោះអីទៅឈ្មោះទៅវិញនឹងពេទ្យសភាលោកមេតួតាមស្មានពីអ្វីត្រូវរបួសកាយជើង 99% ហើយចំណែកកូនខ្ញុំវិញសូមបីតែពេលវិជ្ជាម៉ូតូក៏នេះកាយជួងមិនជុំដែរទៅអញ្ចឹងវាត្រូវតែប្រុងប្រយ័ត្នអរិបិប្រចាំកាលចាំទេកៃជឿហើយអរជួបពេលស្វែងជឿក្រាស់ក្រាស់ទៅរួមធំបាទប៉ុន្តែយើងចាស់ចាស់ក៏ត្រូវតែស្វែងជួយក្រាស់ដែរព្រោះខ្លាចធំមិនបានពេលលើកបាត់លើសបាទលោកនេះតោះយើងមកទាំងអស់គ្នាបងគួយយំក៏មិនបានដែរគួរតែមានការសប្បាយខ្លះហើយសង្គមថាភរិយារបស់ខ្ញុំនឹងទិញស្បែកជើងឲ្យខ្ញុំមកគូថ្ងៃនេះព្រោះខ្ញុំត្រូវការរំថ្ងៃនេះហើយមិនតាន់ឃើញអារបៀបបរមអរែងណែអាដែងស្អីសឹកស្បែកជើងសឹកកែងជើងអាសឹកកែងជើងទេនេះក្រាន់តែជាការបង្ហាញមួយតែប៉ុណ្ណោះក៏ប៉ុន្តែប្រទេសរបស់យើងវាមានស្ថានភាពបែបនេះតើផ្ដើមចេញពីអីមិនមែនផ្ដើមចេញពីអរិយធម៌មិនមែនផ្ដើមចេញពីការញុះញង់មិនមែនផ្ដើមចេញពីសង្គ្រាមនោះទេគឺផ្ដើមចេញពីសាមគ្គីភាពផ្ដើមចេញពីការរួបរួមទើបយើងមានថ្ងៃនេះថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំពិតជាមានការមានមោទនភាពដោយសារប្រជាជនយើងយ៉ាងច្រើនកំពុងធ្វើដំណើរមកកាន់ទីនេះហើយកំពុងធ្វើដំណើរទៅកាន់កន្លែងផ្សេងផ្សេងទៀតដើម្បីចូលរួមនៅក្នុងឱកាសចូលឆ្នាំថ្មីជាមួយនឹងក្រុមគ្រួសារនិងទៅកាន់តំបន់ទេសចរដតីដតីទៀតសង្ឃឹមថាអញ្ញាធិគ្រប់រដ្ឋថ្នាក់កងកម្លាំងប្រវត្តិគ្រប់ប្រភេទនិងពិនិត្យតាមមើលដោយរដ្ឋដល់ជាមួយនឹងសន្តិសុខរបស់ប្រជាពលរដ្ឋប្រទេសយើងមានសន្តិភាពមានស្ថិរភាពខាងនយោបាយហើយប្រទេសយើងក៏មិនមែនជាគោលដៅនៃការវាយប្រហារនៃពួកភេរវកម្មទេក៏ប៉ុន្តែយើងក៏មិនត្រូវភ្លេចខ្លួនបណ្ដែតបណ្ដោយហើយមានគ្រោះថ្នាក់ណាមួយកើតឡើងនោះទេជាមួយគ្នានេះ
អំពាវនាវចំពោះប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នគ្រប់គ្រប់គ្នាចំពោះការធ្វើដំណើរដោយគោរពនៅចរាចរណ៍ជៀសវាងនៅគ្រោះថ្នាក់ដែលកើតឡើងដោយការធ្វេសប្រហែសទាំងឡាយហើយក៏សូមកុំបើកនៅក្រោមឥទ្ធិពលនៃគ្រឿងស្រវឹងអំពាវនាវចំពោះប្រជាពលរដ្ឋរបស់យើងប្រយ័ត្នជាមួយនឹងអគីភ័យដែលបង្កើតឡើងដោយខ្លួនឯងឬបង្កើតឡើងដោយស្ថានភាពណាមួយមិនច្បាស់លាស់យើងត្រូវមានសេចក្តីសុខនៅក្នុងចូលឆ្នាំសេចក្តីសុខទាំងរូបកាយអាយុជីវិតនិងសេចក្តីសុខទាំងទ្រព្យសម្បត្តិរបស់យើងអាញាធរត្រូវត្រៀមលក្ខណៈសម្បត្តិដើម្បីជួយប្រជាជនជួបការលំបាកពិតមែនហើយគ្រូពេទ្យនៅក្នុងឃ្លីបវីដេអូនេះគេឲ្យប្រចាំការដើម្បីជួយព្យាបាលអ្នកសឹកកែងជើងដោយសាររំក្បាច់សឹកកែងជើងរបស់ពេទ្យភារនិងលោកដេវីតអញ្ចឹងប៉ុន្តែនោះគឺជាការកំ plaign តែប៉ុណ្ណោះហើយប៉ុន្តែអ្វីដែលយើងត្រូវប្រឹងនោះគឺគ្រោះថ្នាក់ដែលអាចកើតពីកន្លែងនេះឬកន្លែងនោះមិនត្រូវឲ្យមានការបាត់ម្ចាស់ការនោះទេក្នុងនាមរាជរដ្ឋាភិបាលខ្ញុំបកការណាខ្ញុំក៏សូមយកពីទីនេះថ្លែងនូវការកោតសរសើរចំពោះអញ្ញាធិគ្រប់សម្រាប់ប្រាក់ស្ថាប័នថ្នាក់ជាតិអញ្ញាធិគ្រប់សម្រាប់ថ្នាក់កងកម្លាំងបរិបូរណ៍គ្រប់ប្រភេទនិងប្រជាពលរដ្ឋទាំងអស់ដែលបានប្រឹងប្រែងក្នុងឆ្នាំចាស់កន្លងទៅហើយអំពាវនាវឲ្យបន្តការខិតខំនេះនៅក្នុងឆ្នាំថ្មីដើម្បីនាំមកនូវការរីកចម្រើនសម្រាប់ប្រជាណាចក្រកម្ពុជាក៏ដូចជាការរីកចម្រើនសម្រាប់ក្រុមគូសាទាំងអស់ហើយថ្ងៃនេះនិងថ្ងៃស្អែកខ្ញុំសង្ឃឹមថានឹងបានទៅចូលរំលេងជាមួយនឹងក្មួយក្មួយខាងសិល្បករសិល្បការីនៅទីលានផ្សាយបន្តផ្ទាល់ថ្ងៃនេះផ្សាយចេញពីទីនេះមានបាយ័ន BTV បាយ័ន ETV និងទូរទស្សន៍មួយចំនួនទៀតរອບទាំងអនឡាញរបស់ Fresh New ផងដែរសង្ឃឹមថាប្រជាពលរដ្ឋទាំងនៅក្នុងប្រទេសនិងនៅក្រៅប្រទេសរອບទាំងកងកម្លាំងដែលកំពុងឈរជើងនៅស៊ូដង់ខាងត្បូងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលម៉ាលីលីបង់និងកូស៊ីបអាចនឹងបើកមើលឃើញនៅការជូនពរពីខ្ញុំបកការណាខ្ញុំក្នុងឋានៈជាប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាហើយសង្ឃឹមថាប្រជាពលរដ្ឋរបស់យើងទាំងអស់រាប់ទាំងភ្ញៀវបរទេសនឹងចូលរួមកំសាន្តជាមួយនឹងប្រជាជនកម្ពុជាដើម្បីឲ្យបានស្គាល់ថាអ្វីទៅជាវប្បធម៌របស់យើងខ្ញុំរបស់ដូនតាយើងខ្ញុំហើយយើងខ្ញុំក៏នឹងប្រឹងប្រែងដើម្បីស្គាល់ត្រឡប់មកវិញនៅវប្បធម៌របស់អស់លោកផងដែរសង្ឃឹមថាសេចក្តីសុខនឹងបាននាំមកសម្រាប់ទាំងអស់គ្នាឥឡូវខ្យល់ចាប់ធ្លាក់ហើយប្រហែលជាអាកាសទេវតាជួយយើងហើយ
ឆ្លចាក់ធ្លាក់ហើយបើបានតែធ្លាក់ទុនប្រវណ្ណឹងមកគឺថារំមកខ្យល់ពេញមកខ្យល់ហើយអ្នកតលអ្នកភ្លេងសុំចាញ់អានឹងចាំឈប់ប៉ុន្តែអ្នកភ្លេងត្រូវមានអ្នកភ្លេងសគូមកគ្រប់សិល្បករសិល្បករនេះហើយអរគុណណាស់សង្ឃឹមថាសិល្បករសិល្បករនេះរបស់យើងនឹងមកចូលរួមហើយកីឡាបុកកតោឥឡូវនេះកីឡាបុកកតោបានបញ្ចូលទៅក្នុងក្បាច់ទៅក្នុងផ្នែកមួយនៃកងយុទ្ធវលខេមរៈពុំមិនហើយដូច្នេះវាជាភពតំណាងមួយក្បាច់ដូនតារបស់យើងបានបញ្ចូលទៅក្នុងក្បាច់របស់កងតបរួចស្រេចទៅហើយហើយនឹងបន្តបញ្ចូលតទៅទៀតជាមួយនឹងកម្លាំងប្រវត្តិដតីទៀតរាប់ទាំងកងរាជអាវុធហត្ថនិងកងនគរបាលជាតិផងដែរអរគុណតែបានប្រឹងប្រែងថែទាំដើម្បីជៀសវាងការពន្យាពេលខ្ញុំប្រកាសណាខ្ញុំសូមយកឱកាសនេះក្នុងនាមរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាក្នុងនាមរាជរដ្ឋាភិបាលក្នុងនាមខ្ញុំនិងភរិយាខ្ញុំកណាខ្ញុំនិងភរិយាខ្ញុំប្រកាសណាខ្ញុំសូមប្រកាសបើកកម្មវិធីអង្គរសង្ក្រាន្តឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងគ្រិស្តសករាជ2016ចាប់ពីពេលនេះតទៅសូមប្រគេនពរចំពោះបដិជគុណប្រសង់គ្រប់ព្រះអង្គជូនពរចំពោះអៃអាដាមលោកជំទាវអស់លោកលោកស្រីនិងបងប្អូនជួនរួមជាតិទាំងនៅក្នុងប្រទេសនិងនៅក្រៅប្រទេសសូមប្រកបតែពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីគ្លៀងគ្លាឡើយសូមអរគុណសូមអរគុណបាទដើមមានអត្តន័យនៃក្លឹបសារជីវប្រវត្តិសាស្ត្រនេះជាបន្តអនុញ្ញាតឲ្យខ្ញុំសូមគោរពអញ្ជើញសម្ដេចអគ្គមហាសេនាបតីតេជោនិងសម្ដេចកិត្តិព្រឹទ្ធ